នៅរយៈពេលប្រមាណថ្ងៃចុងក្រោយនេះបើឃើញថាផ្នែកខ្លះនៃតំបន់ពាណិជ្ជកម្មកោះនរារបស់លោកអ្នកអញ្ញាពុងខៀវសែកំពុងរងការជន់លិចដោយសារការកើនឡើងកម្ពស់ទឹកទន្លេដែលបានធ្វើឲ្យទីតាំងអាជីវកម្មមួយចំនួនបាននៅប្របមាត់ទន្លេត្រូវបានបិទទ្វារជាបណ្ដោះអាសន្នបាទពាក់ព័ន្ធការជន់លិចរបស់ផ្នែកខ្លះនេះត្រូវបានអ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុនរបស់ OCIC អះអាងថាពុំបណ្ដាលឲ្យប៉ះពាល់របស់ធ្ងន់ធ្ងរនោះទេហើយការជន់លិចរយៈពេលខ្លីដោយសារការកើនឡើងបើក្រៅកម្រិតទឹកទន្លេនេះវាជារឿងធម្មតាតែប៉ុណ្ណោះបាទជាមួយគ្នានេះបាទអ្នកនាំពាក្យរបស់គណៈកម្មាធិការជាតិរបស់គ្រប់គ្រងគ្រោះមហន្តរាយបានអះអាងថាបញ្ហាទឹកជំនន់បាទទឹកជំនន់ទឹកភ្លៀងនៅកម្ពុជាពុំទាន់មានស្ថានភាពធ្ងន់ធ្ងរគួរឲ្យកត់សម្គាល់នៅឡើយទេហើយការកើនឡើងកម្ពស់របស់ក្រាទឹកទន្លេមេគង្គបាទជិតដល់កម្រិតប្រកាសអាសន្ននេះគឺដោយសារតការហូរចាក់ពីប្រទេសក្បែរខាងដែលកំពុងរងគ្រោះដោយសារតែបញ្ហានេះបាទក្រាដូចគ្នាហើយឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅនេះបាទលោកទូចសំណាងនាយកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុន OCIC ដែលជាក្រុមហ៊ុនអភិវឌ្ឍទីក្រុងរណបកោះនរាតម្លៃ 2,500 លានដុល្លារបានបញ្ជាក់ប្រាប់ Cambodia ថាករណីទឹកទន្លេជន់លិចច្រាំងដើរកំសាន្តនៅតំបន់កោះនរាមិនមានអ្វីធ្ងន់ធ្ងរនោះទេត្បិតការរៀបចំហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងតំបន់នេះត្រូវបានធ្វើឡើងយ៉ាងយកចិត្តទុកដាក់និងមានការគិតគូរយ៉ាងល្អិតល្អន់ពីការរងផលប៉ះពាល់ដោយសារទឹកជំនន់បើតាមថ្នាក់ដឹកនាំរូបនេះការជន់លិចផ្នែកខ្លះនៅរដូវកម្ពស់ទឹកទន្លេហក់ឡើងគឺជារឿងធម្មតាប៉ុណ្ណោះហើយវាក៏ពុំបានបង្កឲ្យមានការខូចខាតធ្ងន់ធ្ងរនោះទេព្រោះអ្វីៗដែលត្រូវបានរៀបចំនៅក្នុងតំបន់នេះគឺតម្រូវតាមស្ថានភាពនីវ៉ូទឹកទន្លេហើយទឹកក៏មិនអាចឈានដល់ការជន់លិចតំបន់កោះនរាទាំងមូលនោះដែរដូចជាមិនច្រើនទេតែសួនដើរមកទន្លេនោះទេយើងបើថានិយាយនៅលើកោះពេជ្រកោះនរាទាំងមូលហ្មងគឺខ្ពស់ជាងតំបន់មុខវាំងទៅទៀតណាតែនិយាយតែតម្រូវលើវាស្មើនឹងកោះពេជ្រដែរកម្ពស់អាលើតែយើងនេះហ្នឹងបាទហើយអា design សួនហ្នឹងគឺយើងតម្រូវយើងដឹងហើយមានតែថាយើងដឹងតាំងពីយើងចាប់ដើមសង់ហើយគឺទឹកនឹងលិចរយៈពេលណាមួយណាពី2អាទិត្យទៅ1ខែយ៉ាងយូរហើយវានឹងតទៅវិញព្រោះយើងដឹងប្រវត្តិសាស្ត្រដូចថាតាំងពី record មកដូចទឹកទន្លេយើងមិនដែលលើសពី11ទេ10ជាឆ្នាំ2000ហ្នឹង10 ចុចប្រហែលហ្នឹង10កន្លះហ្នឹងចាំខ្ញុំចាំបាទហើយកោះនរាកោះពេជ្រហ្នឹងគឺ11បូក7មានវានៅរេរាវ1ម៉ែត្រពីទឹកទៀតរេរាវពីទឹកទៀតហើយដល់ថ្ងៃក្រោយវាលើសពីហ្នឹងមានន័យថាលេខតំបន់សេងសេងឯមុនហ្នឹងមុនលេខកោះពេជ្រកោះនរាហ្នឹងបាទសូម្បីតែយើងនេះរាល់ថ្ងៃនេះដូចមុខវាំងតាំងចាំហើយវាបូក11បាទមកអញ្ចឹងកោះពេជ្រកោះនរាលើសនឹងទៀតអត់ទេទី1គ្រាន់តែថាយើងរើអាដើមឈើណាដើមកាណាដែលងាយនឹងស្លាប់ហ្នឹងងាប់ហ្នឹងគឺយើងរើវាឡើងលើហើយផែជាមួយអាទិត្យទៀតបើស្ថានភាពវាសក់ទៅវិញហើយយើងនឹងដាំឡើងវិញយកទៅដាក់ឡើងវិញតែប៉ុណ្្នឹងសំបីប្រព័ន្ធភ្លើងប្រព័ន្ធអីក៏យើងបានគិតហើយគឺសិតតែសូឡាវាមិនប៉ះពាល់ដល់មីសប្រមាណទេសិតតែយើងបានគិតអាហ្នឹងមិនហើយបាទពាក់ព័ន្ធស្ថានភាពទឹកជំនន់នៅកម្ពុជាអាយ៉ដំសុតកឹមកុលមនីអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានឲ្យដឹងថាកត្រឹមថ្ងៃទី25ខែកញ្ញានេះស្ថានភាពជំនន់ទឹកភ្លៀងនៅកម្ពុជាពុំទាន់បង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរនៅឡើយទេ
ហើយការកើនឡើងកម្ពស់ទឹកទន្លេមេគង្គគឺដោយសារទឹកហូរចាក់មកពីប្រទេសឡាវនិងប្រទេសវៀតណាមដែលជាហេតុធ្វើឲ្យទឹកទន្លេស្ថិតនៅក្នុងខេត្តស្ទឹងត្រែងនិងខេត្តក្រចេះបានហក់ឡើងចិតដល់កម្រិតប្រកាសអាសន្នបញ្ហានេះបានធ្វើឲ្យផលដំណាំរបស់ពលរដ្ឋនៅតាមទីទំនាបមួយចំនួនបានរងផលប៉ះពាល់ប៉ុន្តែពុំទាន់ស្ថិតនៅក្នុងលក្ខណៈគ្រោះមហន្តរាយនៅឡើយទេយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់រូបនេះបានអះអាងថាចំនួនទឹកភ្លៀងនៅតំបន់ខ្លះបានចាប់ផ្ដើមស្រកវិញជាបណ្ដាបណ្ដាហើយតែនៅសល់ចំនួនតាមទន្លេដែលមានលិចចូលទីវាលមួយចំនួនខណៈអាជ្ញាធរពាក់ព័ន្ធបានចេញជួយអន្តរាគមន៍ទាន់ពេលនិងពុំមានពលរដ្ឋណាម្នាក់រងគ្រោះឬបាត់បង់អាយុជីវិតដោយសារតែបញ្ហាទឹកចំនួននេះនៅឡើយទេបាទសរុបមកវិញមកដល់ពេលនេះស្ថានភាពចំនួនទឹកភ្លៀងមិនទាន់មានអ្វីដែលធ្ងន់ធ្ងរនៅឡើយទេបាទស្ថិតក្នុងសភាពដែលយើងអាចគ្រប់គ្រងនិងកំពុងតែតាមដានដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ហើយនឹងជាពិសេសនោះគឺក្នុងរយៈពេលតាមដានការព្យាករណ៍ដើម្បីជួយដំណឹងទៅដល់ប្រជាពលរដ្ឋរបស់យើងឲ្យត្រៀមដោយអាជ្ញាធរបាទប៉ុន្តែយើងនឹងនៅត្រង់នៅទទួលរងនៅផ្ជុះជាបន្តបន្តមកទៀតនៅពេលខាងមុខអាចមកសប្តាហ៍អីទៀតនឹងមានផ្ជុះអាចទៅរងអតិពលផ្ជុះនឹងអាចនឹងប៉ះពាល់ដល់ប្រទេសកម្ពុជាយើងផងដែរដែលស្ថានភាពនោះអាចមានទឹកភ្លៀងទឹកអីច្រើនបាទនៅពេលនោះគឺយើងនឹងតាមដានបន្តទៀតបើតាមអ្នកនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកត្រឹមថ្ងៃទី25ខែកញ្ញាមានបណ្ដាខេត្តចំនួន9បានរងផលប៉ះពាល់ដោយសារបញ្ហាទឹកជំនន់ក្នុងនោះមានខេត្តក្រចេះស្ទឹងត្រែងព្រះសីហនុមណ្ឌលគិរីរតនគិរីត្បូងឃ្មុំកំពង់ចាមកំពង់ធំនិងខេត្តសៀមរាបគូបញ្ជាក់ថាទីក្រុងរណបកោះនរារបស់កំពូលមហាសិទ្ធិដ៏ល្បីល្បាញលោកអ្នកអង្គការពងឃឿសែដែលស្ថិតនៅខាងកើតកោះពេជ្រត្រូវបានអភិវឌ្ឍនៅលើផ្ទៃដីទំហំ125ហិកតាដោយគ្រោងចំណាយថវិកាសរុប2500លានដុល្លារអាមេរិកហើយទីក្រុងរណបកោះនរានេះអាចអនុញ្ញាតឲ្យពលរដ្ឋរស់នៅបានរហូតដល់50000នាក់ជាមួយគ្នានេះក្រុមហ៊ុនគ្រោងចំណាយថវិកា550លានដុល្លារដើម្បីការសាងសង់ហេដ្ឋារចនាសម្ព័ន្ធរយៈពេល3ឆ្នាំដំបូងដែលគេរំពឹងថាអាចចូលរួមចំណាយក្នុងផលិតផលក្នុងស្រុកសរុបប្រមាណ225លានដុល្លារក្នុងមួយឆ្នាំ